វ៉ាវនេះគឺជាសកម្មភាពប្រូមេងសួរហើយនិងប្រូសាក់កដាអឺតកតុយខ្លែងរៀបចំតកតុយខ្លែងបងប្អូនហើយរៀបចំតកតុយខ្លែងអូហើយប្រូមេងសួរខ្លែងធ្វើដោយខ្លួនឯងហ្នឹងប្រូ បង អូមកស្នាដៃអូស្អាតណាស់បងប្អូនស្អាតណាស់មើលឆ្អឹងសាឡាញ់ឆ្អឹងមើលថតឆ្អឹងគេតិចអីឆ្អឹងអែមហើយប្រុយដូចកតុយសេះប្រុយ ដូច15 ប្រុយ15បងប្អូនហៅប្រុយ15ខាង15ពីរហ្នឹងវា30 មក ហើយកតុយវែងហ្នឹងកតុយពីរនេះប្រហែលជាចូល50 60ម៉ែត្រដែរបងប្អូន តដល់ទេ30ម៉ែត្រ តែសុំមើលឆ្អឹងស្អាតឆ្អឹងស្អាតបងប្អូនឆ្អឹងស្អាតណាស់កប់សេរីហ៎កប់សេរីហើយមានកម្រងទៅបោះណាប្រូ នោះ អូបោះនៅក្រោយប្រូ បង មើលសុំលើកឲ្យបងប្អូនមើលតិចមើលលើកបាយមកបាយមកតិចបាយមកទៀតអូខេស្អាតណាស់បងប្អូនស្អាតវ៉ាវអីយ៉ាមើលសុំមើលសុំមើលកតុយសុំមើលកតុយកតុយកតុយគាត់តិចយ៉ាអីយ៉ាហើយសង្ឃឹមតអត់ដកអត់តន់ចាក់សែនធុងទេប្រូ នៅ ណ៎អត់តន់ចាក់សែនធុងហ្នឹងណាអអញ្ចឹងចាំយើងចាក់សែនធុងហើយចាំយកទៅបោះមែនប្រូ បាទ អ่า ទៅលេងខៃមកដែរ នៅតែឲ្យតែមានខ្យល់គេបោះរហូតនោះ តែអុកសោតាស្វ័យនឹងខ្ញុំខ្ញុំអីគេអានឹងស្វ័យធ្វើអត់ស៊ីចោល ហើយថ្ងៃហ្នឹងចេញទៅបោះមានសង្ឃឹមមែន បងខំ50 50 50 50ទេអត់បាន100%ពេញទេ ភាគរយពេញដូចប្រវណាប្ររតនៈឡើយទៅមែនអត់តនៈមែនអត់ទេ ឥឡូវយើង ប្រាស់ណាប្រាស់ណា ឥឡូវយើងចាប់ដើមចាក់សែនទូតប្រូចាក់ចាក់សែនទូចាក់សែនទូយ៉ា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 ឥឡូវយើងតម្លាក់ខ្លែងបងតម្លាក់ខ្លែងកប់សេរីមេមេខ្លែង